តាមវត្តមួយចំនួនក៏ធ្វើដែរទៅធ្វើទូនចាហ្នឹងហើយវាមិនធំតលីអីអញ្ចឹងទេហើយជាជាតិដកដែលគេធ្វើនៅវត្តហ្នឹងគេមានរៀបជាផ្លែឈើជាអីអញ្ចឹងឯងអងអត់ទេកូនគេធ្វើមិនវិញអាហ្នឹងអាហ្នឹងដូចថាចេញវាសាតាមទម្លាប់ពីបុរាណមកត្រូវថាពេលចេញតាអញ្ចឹងលោកទេឲ្យចាប់រឿងពីស្ដរអញ្ចឹងណាកូនបើតាចាមានថាចាបន្តែឲ្យរៀបយើងដាក់ឋានលោកធម្មតានឹងគ្មានរៀបផ្លែឈើអញ្ចឹងដែរឮទៅលឺនឹងឯងបុណ្យទេសនាមហាជាតកហ្នឹងអាហ្នឹងគេមានកំណត់ថ្ងៃតាមលោកយាយដឹងកាលពីដើមគេធ្វើប្រហែលថ្ងៃថ្ងៃថ្ងៃពេលចេញសាលោកទេ3ថ្ងៃយប់ទេ3ថ្ងៃហ្មងណាចាទេជួបគ្នាអំណែទេដូចថាឆានព្រឹករួចទេម្ដងបាទឆានត្រង់រួចទេទៀតបាទបាទតែយប់ឡើងទេទៀតចឹងណាអូខ្ញុំអត់បានខ្ញុំខ្ញុំគេមកពីនោះអូបើតើមើលកាក់អូចឹងអំសំណាងហ្នឹងចឹងអំម្ដងបានចែកកាក់ហើយលោកធ្វើអាចខោចឹងលោកថាទៅអាចខោចប៉ណ្ណឹងមកថាប៉ណ្ណឹងអស់ចិត្តហ្នឹងអស់ចិត្តអូអស់ខ្លួនទៀតអូប៉ណ្ណឹងអស់ចិត្តហ្នឹងហើយបងកាន់បងឲ្យផ្ទាល់ហ្មងអត់ទៅអូត្រូវចាក់ហ្នឹងឯងកាក់ខោចបែបមើលហាញនេះតែខ្សែកខ្ញុំទិញក្រោយទេបាទបាទបើឈិនពោះកាមេរ៉ានេះមកបាទជម្រាបសួរអំចាជម្រាបសួរបងទៅលោកយាយបាទថ្ងៃនេះអ៊ំមកចងខាងនេះរៀងខុសគេតិចអ៊ំណែចាតែថាមករកកន្លែងមកលុបសម្រាកឯនោះកុំឲ្យគេអៀតពេកហ៎នោះនោះថ្ងៃនេះមនុស្សច្រើនអ៊ំចាមនុស្សច្រើនអ៊ំមានថ្ងៃនេះមនុស្សច្រើនឯងចាមនុស្សច្រើនណាស់ថ្ងៃទឹកហ្នឹងបាទតាមពិតទៅខ្ញុំមកថតរាល់ថ្ងៃឯណាចាខ្ញុំអត់ដែលឃើញច្រើនដូចថ្ងៃនេះថ្ងៃនេះច្រើនខ្លាំងបាទបើខាងក្នុងអត់មានកន្លែងអង្គុយទេអត់មានហ្នឹងឯងគេអៀតឯងបានខ្ញុំថយខ្លួនមកមកលើនឹងខ្លះណាហើយដល់ពេលអញ្ចឹងទៅគឺជាទៀតចឹងអ៊ំក៏អញ្ជើញមកខាងនេះមលុបអ៊ំណែចាចាហើយនិយាយចឹងអ៊ំឃើញតាក់តូននឹងមលុបមានថាទីធ្លាកន្លែងនេះធំហ៎ធំណាស់ធំតលាយណាស់ធំណាស់ចាហើយជាពិសេសគឺសបោកន្លែងមលុបមកចាសបោកន្លែងមលុបហ្នឹងហើយចឹងគឺមានថាបើសិនជាលោកឪពុកអ្នកម្ដាយអ្នកគាត់ចង់មកជួយអីជួយចង់ជួយខ្ញុំណែណាចាចាគាត់អាចមកបានមែនទេចាហើយកន្លែងខ្វះកន្លែងអង្គុយសម្រាប់ចង់អ៊ំណែបាទទៀតនៅកន្លែងនោះក៏មានតាមលុបបាទនឹងមានតាមលុបដែរអូតាជិះនិយាយទៅមិននេះហើយនិយាយចឹងអ៊ំមកខាងខេត្តណាដែរខេត្តកំពង់ឆ្នាំងកំពង់ឆ្នាំងយើងហ៎ចាស្រុកអីគេស្រុកតាមពីមានជ័យបាទហើយមកនេះច្រើនទេមកនេះ5នាក់5នាក់នេះណា5នាក់6នាក់កូនតូចមួយបាទយើងអញ្ជើញមកលងវែកនេះមកម៉ាត់ដងលោកយាយមកបើយាយនេះបានមកញឹកជាងខ្ញុំខ្ញុំទាំងបានមកបាន2ដងណាមក2ដងលោកយាយណាបាទមួយនេះមកតែម្ដងមកចောင်းជាប់ទាំងអស់នេះមកបកដាក់កាប់កាប់ប្រាក់ទាំងពុទ្ធហើយចឹងអូនខាងនេះក៏មកច្រើនដែរណាចាបាទហើយអ៊ំស្រីមកទៅតែខ្ញុំទៅបាន2ដងទេថ្ងៃបុណ្យមកទៀតទេថ្ងៃបុណ្យខាងមកហ្នឹងចឹងណាមកបានថ្ងៃមួយចាំស្ដាប់មកបាទពួកអីបុណ្យទេសនាមហាជាតកនេះវានិយាយទៅកម្រយើងបានចូលរួមចង់និយាយថាអត់ទៅមានដែលអ្នកផ្ដើមបុណ្យណាចេះវិញសួរអ៊ំចេះវិញនិយាយចឹងតាក់តងបុណ្យទេសនាមហាជាតកហ្នឹងកាលហ្នឹងអ៊ំធ្វើឲ្យបានដឹងព័ត៌មានកើតដឹងព័ត៌មានឬតាមព្រះអង្គចាំមិនចឹងណាទៀវបាទតាមព្រះអង្គហើយអ៊ំដែរឃើញគេធ្វើបុណ្យហ្នឹងពីមុនមកអត់ផងចុះតាមវត្តតាមអីតាមវត្តគេធ្វើដូចថាទេសនាពេលចេញភាសាអីទេវេដអូរត់ទេសនាជាតកហើយមានអូកាលហ្នឹងអ៊ំធ្លាប់ចូលរួមដែរតាមវត្តតាមអីនេះមិនចឹងហ៎ចាតាមវត្តស្ដាប់បាទប៉ុន្តែស្គាល់ថាអត់បានចប់ទី1ទី2ប៉ុន្តែដែលធ្លាប់យើងធ្លាប់ចូលរួមមែនទេអ៊ំណែចាចាតែគ្រាន់តែតាមវត្តមួយចំនួនក៏ធ្វើដែរទៅធ្វើទូន
ចាវាមិនធំតលីអីអញ្ចឹងទេហើយចេះជាដកដែលគេធ្វើនៅវត្តហ្នឹងគេមានរៀបជាផ្លែឈើជាអីចឹងឯងអូនអត់ទេកូនគេធ្វើមិនវិញអាហ្នឹងអាហ្នឹងដូចថាចេញភាសាតាមទម្លាប់ពីបុរាណមកទៅថាពេលចេញតាអញ្ចឹងលោកទេឲ្យចាប់រឿងពវេសដអញ្ចឹងណាកូនបន្តែចាថាចាបន្តែឲ្យរៀបយើងដាក់ឋានលោកធម្មតានឹងគ្មានមានរៀបផ្លែឈើចឹងដែរឮទំលឺនឹងឯងអូទំលឺតាក់ទងថាគេរៀបផ្លែឈើចំនួន1000គ្រាប់1000មុខនឹងនិយាយតែពីមុនអត់ដែរឮសោះអត់ដែរទេ1000មុខ1000ផ្លែ1000មុខ1000ផ្លែហ្នឹងហើយចាំមានអាខ្លះគេដាក់ស្គរគ្រាប់អាហ្នឹងគេគិតផ្លែដែរគេគិតថាគិតគ្រាប់ហ្នឹងហើយមកខោចៃពួកខ្ញុំយកដែកដីមកអូអត់មានដែកដីណាដែកដីហ្នឹងគិតជាកឡោគិតជាគ្រាប់គេតែញោមគិតថាច្រកខំហើយចងឲ្យបាន1000ប៉ុន្តែលោកជំនាញថាចាំដាក់ឡើងវិញបាទពូចេះតែសម្រាប់នៅលើវត្តចាត់ចែងអឺដោយសារអញ្ចេះដោយសារអញ្ចេះអ៊ំដោយសារតែឧទាហរណ៍មកខ្លះចាវាមិនមែន1000គ្រាប់ទេឡើង10000នោះចាអញ្ចឹងគាត់គិតថាដាក់10គ្រាប់អញ្ចឹងមកផ្លែអញ្ចឹងទៅដើម្បីឲ្យវាថាវាច្រើនណាកុំឲ្យកុំឲ្យអាមុខនោះវាសល់ច្រើនពេកអញ្ចឹងណាចាបាទហ្នឹងហើយអញ្ចឹងមានថាតាមវត្តមួយចំនួនក៏ធ្លាប់ធ្វើដែរមែនទេអ៊ំណាធ្លាប់ធ្វើតែអត់មានថាផ្លែចំអីចឹងទេចាដូចដូចអញ្ចឹងគឺអត់ដែរមានណាខំធេងអញ្ចឹងបានចង់មកមើលណាបាទចង់និយាយទៅគឺចង់ឃើញថាគេធ្វើនឹងវាមិនស្គាល់នៅភ្នែកតែមកបាទពួកអីដែលថាចង់ឃើញតកតោនឹងថាអតិថិភាពដែលទេសនាមហាជាតិដកដែលគេធ្វើឲ្យធំត្រូវតាមក្បួនតាមក្នាតនឹងវាមិនអញ្ចឹងណាអូនណាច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 ឹងតកតោនឹងការធ្វើតាំងផ្លែឈើឬក៏ធ្វើតាមទំនៀមផ្សេងផ្សេងហ្នឹងឲ្យបើថាចំនួនច្រើនទេអត់ដែរជួបទេអត់ដែរសោះចំណាស់ណាស់អត់ដែរជួបអត់ដែរជួបសោះចាហ្នឹងហើយហើយប៉ុន្តែបើថាកម្មវិធីទេសនាអាចជាដកតាមវត្តឆ្លងកាត់ជួបចាឆ្លងកាត់តែធ្វើតាមវត្តមួយថ្ងៃឬក៏មួយម៉ោងដែរអឺតើតែចប់3យប់3ថ្ងៃអូយូរដែរចាប៉ុនទេសនាមហាជាដកហ្នឹងអានឹងគេមានកំណត់ថ្ងៃតាមលោកយាយដឹងកាលពីដើមគេធ្វើប្រហែលថ្ងៃថ្ងៃពេលចេញសារលោកទេ3ថ្ងៃយប់ទេ3ថ្ងៃហ្មងណាចាទេជួបគ្នាអូនណាទេដូចថាឆានព្រឹករួចទេម្ដងបាទឆានត្រង់រួចទេទៀតបាទបាទទៅយប់ឡើងទេទៀតចឹងណាអូវែងចឹងអូនណាចានិយាយតកតងនឹងទេសនានឹងគឺទេសនាតកតងតែរឿងជាដកហ្នឹងឬក៏មានទេសនាផ្សេងទៀតដែរជាដកហ្នឹងគេនិយាយពីរឿងអីវិញវេសដរហ្នឹងអូតែរឿងវេសដរហ្នឹងឯងបាទមានទេសនាមហាជាដកហ្នឹងលើកសាច់រឿងព្រះវេសដរនិយាយបាទនិយាយរួមតាំងពីសម្ដេចសេនុលោកគង់នៅម្ល៉េះគេធ្វើណែអ៊ំណាចាហើយអ៊ំនិយាយរួមតាំងបុរាណហ្នឹងហើយចូលរួមបានយ៉ាងគេអ៊ំតាមវត្តចូលតើកូនចូលនិយាយរួមទៅរាល់តែឆ្នាំរាល់ឆ្នាំណាចាមិនដែលខានថាវាមិនទលំទលាយមិនធំអញ្ចឹងណាមិនដែលឃើញទេព្រោះអីព្រឹកមកខ្ញុំអង្គុយនោះមិនទទុះឡើងទេទៀតហើយរួចទៅបានយកអានឹងរបស់នឹងយកមកចងឯហ្នឹងទៅបាទចាຕົកផ្លូវឲ្យគេចូលផងបាទបាទហ្នឹងហើយអញ្ចឹងបន្តថានេះគឺជាកម្មវិធីមួយដែលលើថាតាមពិតទៅកម្មវិធីទេសនាមហាជាដកហ្នឹងគឺអមធ្លាប់ឆ្លងកាត់ហើយធ្លាប់ចូលរួមហើយប៉ុន្តែគ្រាន់តែចូលរួមការសម្ដែងមធម្មទេសនាទេមានផ្លែឈើមានអីចឹងតែបតែដាក់អសនៈចឹងទៅតាមអសនៈចឹងទៅមកជើងពៀនជើងពៀនចឹងទៅមកអសនៈចឹងទៅហើយបានលក្ខណៈទូចាលក្ខណៈវាមិនទលាយចឹងបើនិយាយរូបទៅយើងមិនមាននរណាដល់ចឹងណាអូនបាទហើយអូនមានដឹងទេថាតកតងនឹងជាតិដកហ្នឹងគេនិយាយពីអីខ្លះ
អង្គទៅដឹងបាទនិយាយវត្តប្រវត្តិពុទ្ធសាសនាហ្នឹងហ៎និយាយថាគេក៏កើតពីស្មាតទីជាកំណើតតាំងអញ្ចឹងទៅណាតាំងពីកម្មទី1ឲ្យគេហៅកម្មទី1លោកយាយណារហូតកម្មទី15បាទជាដកហ្នឹងមានត្រឹមកម្មទី15លោកយាយអើលោកយាយផែដឹងអូហើយកាលហ្នឹងអ៊ំបានស្ដាប់ច្រើនហ្នឹងណាដឹងខ្លះខ្លះហ្នឹងគាត់ជួយប្រាប់ពីគាត់ស្ដាប់បានច្រើនជាងខ្ញុំបាទមើលអ៊ំប្រាប់ពីមើលណាប់បានច្រើនលោកយាយកម្មទី1ហ្នឹងនិយាយតាក់ទងរឿងប្រវេសន៍សណ្ដោមិនដែរលោកយាយកម្មទី1លោកយាយចាំសង្ខារសង្ខេបពីទីបានលោកយាយមេត្តាបិតាព្រះអង្គចាប់ចំណាយចាប់ឲ្យឈៀនឲ្យអីអញ្ចឹងណាលោកមានស្គាល់ក្នុងផ្ទៃអូចាប់ពីដំបូងមកលោកយាយណាឲ្យឈៀនឲ្យអីយើងទៅដល់ទៅបកោតមកលោកព្រះឈៀនបាទដល់ព្រះឈៀនអញ្ចឹងទៅឲ្យទ្រពឲ្យសម្បត្តិនឹងអស់ដល់និយាយតែដល់សម្រៃចោឲ្យសម្រៃចោអូមានសម្រៃចាដល់ឲ្យឈៀនសម្រៃចោនឹងជារៀសនឹងវារាំងស្គួតហែងពួតគេដេញទៅឲ្យនៅព្រៃដេញអញ្ចឹងព្រះវេស្សន្តរហ្នឹងហើយនាងទីហ្នឹងបាទបាទដេញទៅក៏ពីពីទៅនៅក្នុងព្រៃនោះអីយូរទៅបានឲ្យឈៀនវាតាមតែផ្លូវអស់អាទិះអស់អីអីតាប់គ្រប់តែដើរសាក់ដែកខ្សែទីក្រុងហ្នឹងទៅតែជក់តែសុំនាងព្រីក្នុងទៀតហ្នឹងសុំមកខ្ញុំសុំដល់មកលីកាលីកាណាបាទតែដល់ភ្នំហ្នឹងសុំនាងលីកាស្នានឹងដល់គ្រប់ហើយវាទានាណាបាទស្នាហ្នឹងចង់និយាយថាប្រវេសន៍ដោហ្នឹងលះបងអស់លះបងទាំងអស់ទាំងមិនថានេះទាំងប្រពន្ធទាំងប្រពន្ធទៀតកូនបាទកូនលះទាំងអស់អ្នកសុំនោះសុំអត់គិតទេគេនេះតែនិយាយរួមទៅសុំប្រពន្ធនេះសុំប្រពន្ធហ្នឹងបើអិនបើអិនរកខ្លែងគេចង់សាកបងណាអញ្ចឹងហើយបើអិនចង់សាកតែកូនហ្នឹងទៅជក់ពេញទីហ្មងបាទបើកូនតាជិញជក់ចាអូតាជិញជក់ប៉ុន្តែបើប្រពន្ធអាហ្នឹងបើអិនសាកបងជក់វាយពីហ្នឹងយកទៅដាក់ខាងដើមឈើមកលុបឈើចងទៅតែជក់ហ្នឹងមិនទៅដេកលើដើមឈើបាទតែដេកលើដើមឈើហ្នឹងទៅទេវតាតែទេវតាខ្លែងជាងព្រីមានមេដាណាបាទឲ្យមកម៉ៅឲ្យអីយ៉ាងទៅអូរួចក៏ចងដូចតែជក់ចងវិញចងឲ្យដូចដើមយ៉ាងដូចដើមវេទនាមានដល់អូយវាយវេទនាអញ្ចឹងមានន័យថាប្រពុតមុននឹងត្រាស់នេះគឺវេទនាខ្លាំងលះបងមកគឺតែអានកាប់ណាចូលទៅបន្តពីកម្មដែរប្រពុតចាប់កំណើតវិវេសន៍ទៅបន្តពីវិវេសន៍ទៅទៀតប្រពុតនឹងចាប់កំណើតទីគីអីបន្តទៀតខ្ញុំអត់ទៅដឹងនិយាយទៅខ្ញុំអត់ទៅដឹងតើវាណោះចូលជាប្រពន្ធនឹងឯងចូលប្រពន្ធមកបាទនឹងជាតិចុងក្រោយផុតទៀតទៅហើយប៉ុន្តែជាតិចុងក្រោយគឺរាប់ត្រឹមតែវាសណ្ដោះមែនទេលោកយាយដល់កើតអាពេលត្រាំងវាអត់រាប់ទេមែនចឹងឯងបាទតាមពិតទៅប្រពន្ធលះបងប៉ុន្តែការលះបងដល់ជ្រះថ្លាហ្នឹងមែនទេលោកយាយជ្រះថ្លាថាអត់តតាន់អីទេជឿខ្លាំងតិចទៅទៅជឿអន្តិចទេវាយកូនពេកវាយកូនពេកហ្នឹងប្រមាថតែអញចង់បាញ់ឲ្យព្រោះជឿនោះបាទដល់នេះមិនខានត្រាស់មកកាប់អូហ្នឹងហើយខានមកកាប់ទៀតប្រមាថក៏ប្រមាថអញចង់តែបាញ់ហើយឲ្យខាងពេកខាងដូចថាគេក្រមបានក្រមបានបាទវាកត់
តាមមួយម៉ាត់នោះដឹងថាខុសហ្នឹងដឹងខ្លួនខុសបាត់ទៅហើយផងបាទបាទដល់អញ្ចឹងមានន័យថាប្រពុតចាំជាតិនៃការសន្សំបារមីមែននេះលីយចាំជាតិចាំព្រះអង្គតែចាំដែរនេះតែគ្រប់គ្រប់ជាតិទាំងអស់បាទគ្រប់សត្វគ្រប់លោកតូលជាតិគ្រប់សត្វច្រើនណាបាទអញ្ចឹងមែនថាប្រពុតជាប្រពុតនឹងចាំជាតិទាំងខ្លួនឯងកើតជាសត្វជាអីបានទាំងអស់ណាចឹងគេថានេះគឺអ្នកសាងបារមីអ្នកមុននឹងត្រាស់ដឹងហ្នឹងណាមានទាំងទេវតាមានចឹងណាមានទេវតាមកសាកល្បងទឹកចិត្តថាតើព្រះអង្គអាចចង់គេថាមានចិត្តយ៉ាងណាចឹងណាអ្នកបងអត់អត់ពីលោកសងឬក៏ដូនជីដែលគាត់កាន់សិល5សិល8ចឹងបាទគឺគាត់លះបងអស់ហើយដើម្បីតែរូបរាងកាយលៀបម្សៅលៀបអីក៏គាត់ឡើងមានដែរថាទឹកប្រាក់ចាយអីក៏គាត់គ្រប់លំបាត់អីគឺលះបងអស់ហើយហ្នឹងគឺចឹងណាចឹងប៉ុន្តែអានេះកន្លែងនេះមានថាបនទេសនាមហាជាតិហ្នឹងគឺសំបីតាអ៊ំហើយឬក៏ពុទ្ធបរិស័ទដែលមកថ្ងៃនេះមានថាពេលមកធ្វើជ្រះថ្លាដូចព្រះអង្គលះបង់ចឹងមែនទេថ្លាមែនគ្រប់បាទមកដល់រំភើបនោះខ្ញុំសង្កេតឃើញចឹងអ៊ំចឹងមានអារម្មណ៍អ៊ំចឹងអត់ចានឹងមានថាគ្រាន់តែយើងជាបំណែកមួយដែលចូលរួមនេះមានអារម្មណ៍ដូចជ្រះថ្លាផងមែនទេអារម្មណ៍សប្បាយសប្បាយរំភើបនិយាយចឹងអ៊ំមកនោះមានគេហៅមកឬអីទេឬក៏ជ្រះថ្លាខ្លួនឯងបាទចឹងនេះសមបញ្ជាក់ថាដោយតែយើងជ្រះថ្លាចង់ធ្វើបន់មួយប្រពុតហ្មងមែនទេផងថានៅលីតោថាទេសនាមហាជាតិនឹងដូចសបាយរីសបាយខ្លួនហ្មងបាទនិយាយដឹងថាណាអ្នកបើបន់ទេសនាមហាជាតិនេះហ្នឹងដឹងបន់នឹងខ្ញុំអត់ដឹងតែលើលើគួរអីមានដឹងថាពីណាគេខាងបងមានដឹងថាពីណាគេផ្ដើមបន់ធំនោះនេះអត់ខ្ញុំតាមមកតើព្រះអង្គហើយជាវដល់ផងណាដែរព្រះអង្គអង្គចន្ទមនីអញ្ចឹងមានថាអង្គទៅហើយគឺអ្នកដែលផ្ដើមបនធំហ្មងគឺព្រះអង្គចន្ទនីចាព្រះអង្គចន្ទគឺថាប្រធានបនហ្មងប្រធានបនហើយក៏មានដែរអ្នកនាំទៅទីបាទហើយព្រះអង្គស្នើសុំលោកជំទាវសៀងយ៉ាន់ហេងដាក់ទីតាំងនេះចាចាព្រោះអីព្រះអង្គថាមកធ្វើនៅវត្តសត្វធ្វើអាការទេវទូជាតិហ្នឹងហើយអញ្ចឹងមិនថាព្រះអង្គព្រះថ្លាខ្លាំងណាឯងយ៉ាងអំដែរជួបព្រះអង្គឯងញឹកជួបញឹកណាទៅនំញឹកទៅញឹកដែរទៅវិញឆ្ងាយពីវត្តព្រះអង្គឯងថ្ងៃតាខ្ញុំនៅអីភូមិភ្លោកវៀនណាបាទភ្លោកវៀនភូមិភ្លោកវៀនព្រះអង្គតាមនេះព្រះអង្គព្រះថ្លាព្រះអង្គព្រះអង្គចាំនីហើយកសាងច្រើនណាអ៊ំកសាងទៅឃើញវត្តព្រះអង្គព្រះថ្លាឯងឡើងនិយាយចឹងបាទប៉ុន្តែវាមិនមានគេចិត្តដូចយើងដែរមិនថាម៉េចទេណាអាហ្នឹងរឿងរបស់គេអាហ្នឹងគេហៅថាមីមីចាញ់អ៊ំគិតថាទៅវត្តព្រះអង្គណាពេលដែលទៅនោះថាអាការសាងសង់លឿនអត់លឿនខ្លាយឯងផ្លែកអារម្មណ៍ផ្លែកច្រើនមែនតើខ្ញុំខានទៅប្រហែលខែដល់ទៅប្រហែលថ្ងៃមុននេះដូចឃើញអីមកថ្មីម្ល៉េះចាលឿនមែនតើបាទលឿនហើយធ្វើមកយើងមើលទៅអស្ចារ្យមកព្រួយអស្ចារ្យហើយស្អាតដើម្បីទៅវគ្គក្រោយដើម្បីតែអ្នកលក់ក៏ឲ្យចូលទៅក្នុងនោះដែរឥឡូវឲ្យចូលវិញហើយឲ្យចូលវិញបាទកោះ9ឲ្យចូលវិញកោះហ្នឹងបាទអត់ទេដែរដូចខាងអង្គុយតាមជួរអីនៅក្នុងវត្តអូយើងនៅខាងក្នុងវត្តព្រះអង្គអត់ឲ្យចង់អ្នកលក់ទៅកុហកហ្នឹងហើយតែអ្នកលក់មួយចំនួនគាត់ចេះតែទៅកុហកកុហកពុទ្ធបរិស័ទព្រះអង្គនៅនេះព្រះអង្គនៅនោះចឹងហ្នឹងហើយយើងចង់មែនតាតែប៉ិតចាចាទៀតបាទ
ដូចថាអ្នកលក់យកទឹកយកអីមកច្រើនចឹងដល់សន្តិគេដេញអញ្ចឹងទៅខ្ញុំបងក៏ជាមួយពួកខ្ញុំតែញឹកណាចាចាប្រឡំខ្លួនហ៎ចាដល់សន្តិគេដេញទៅគេមកទាន់មកអង្គុយមួយពួកខ្ញុំតែញឹកណាបាទហើយយើងទៅធ្វើម៉េចយើងបាទហ្នឹងហើយទៅធ្វើម៉េចតែធ្វើម៉េចតាមពិតទៅព្រះអង្គអត់មានបាត់ទេគាត់អ្នករកស៊ីលក់ដូរហ្នឹងគាត់លក់ទៅក៏ឲ្យលក់នៅតាមក្រៅណាណាគាត់ថាមិនចង់ឲ្យយកលក់នៅក្នុងដើម្បីឬថាតែក្នុងជួរយើងហ្នឹងណាញ៉ៃៗហើយចេះតែស្ដាប់ទំនាប់ជំរុញចាស់ចាស់ឲ្យទិញនេះទិញនោះអីចឹងទៅចឹងណាចាចាបាទហើយមានអ្នកខ្លះព្រះអង្គចេញទៅក្រៅវត្តបាត់ចឹងគេក៏ហត់ហ្នឹងព្រះអង្គនៅក្នុងទីដើម្បីលក់ទឹកដាច់ឯដាច់ចឹងណាចាហើយអ្នកនេះអត់ដឹងទិញមែនណាទិញចាប់មកណាដែលអ្នកឯងមានលុយតាំងពីរូបចៃឆៃលៈអីហ្នឹងហើយរូបព្រះអង្គបានប្រាប់ហើយណាថារូបដែលមានយន់ហ្នឹងគឺកុំទិញចាបើចង់ទិញរូបព្រះអង្គឬជាវយករូបណាដែលលៀនលៀនធម្មតាទៅចាហ្នឹងហើយណាសំខាន់ចិត្តយើងជ្រះថ្លាចាហ្នឹងហើយណាហ្នឹងហើយព្រះអង្គប្រាប់ចឹងណាចាបានកាលព្រះអង្គសម្ដែងធម្មទេសនានៅវត្តត្រាព្រះអង្គបានប្រាប់ឲ្យថាពោយន់ខ្លះយន់នាំចង្រៃទេហ្នឹងណាយន់ចឹងអត់ត្រូវក្បួនណាអ៊ំណាយន់ដល់ប្រើហ្នឹងហើយយន់ខ្លះប្រើត្រូវវាល្អហ្នឹងហើយហើយយើងអត់ដឹងហើយអ្នកគូជាគូពីតហ្នឹងគប់ពីតគ្នាបាទអញ្ចឹងអាយន់ហ្នឹងព្រះអង្គថាមិនបាច់យកទៅប្រើព្រះទេវវងវាខុសអញ្ចឹងណាអ៊ំចាចាហ្នឹងហើយខ្ញុំពីអ្នកបងខ្ញុំអត់តែងទេយករូបលៀតហ្មងហើយព្រះអង្គចង់បានទៅយករូបព្រះអង្គទៅផ្ដិតទៅអ៊ំលោកថតឲ្យតើសុំលោកថតតែថ្ងៃហ្នឹងអត់មាននេះទេទូរស័ព្ទវាឡាយតែជាប់ព្រះអង្គមុនគង់ឈរឲ្យថតអត់ទេព្រះអង្គតែសុំព្រះអង្គឲ្យថតដែរចាព្រះអង្គអត់កំណាញ់ទេអោចាក់ក្នុងបានមួយម្នាក់អញ្ចឹងអោចាក់ចាក់ឲ្យគេនិយាយរូបព្រះអង្គរូបព្រះអង្គខ្ញុំប្រហែលឲ្យកាក់ហ្នឹងកាក់ពីយកប្រគិនព្រះអង្គ2000កាក់ជាងកាក់ហ្នឹងហ្នឹងបានដែរខ្ញុំអត់បានខ្ញុំខ្ញុំគេមកពីនោះអូក៏តែមើលកាក់អូចឹងអ៊ំសំណាងហ្នឹងចឹងអ៊ំព្រះអង្គបានចែកកាក់ហើយលោកធ្វើឲ្យខោចឹងលោកថាទៅឲ្យខោចប៉ណ្ណឹងមកថាប៉ណ្ណឹងអស់ចិត្តហ្នឹងអស់ចិត្តអូអស់ខ្លួនទៀតអូប៉ណ្ណឹងអស់ចិត្តហ្នឹងហ្នឹងហើយបងកាក់បងឲ្យផ្ទាល់ហ្មងអត់ទៅអូត្រូវចាក់ហ្នឹងឯងចាក់ខោចបែបមើលបង្ហាញនេះតែខ្សែកខ្ញុំទិញក្រោយទេបាទបាទមើលបើឈិនពោកាមេរ៉ានេះមកបាទនេះកាក់បានបោះកាក់ហ្នឹងគឺថាកាក់លោកអ៊ំគឺព្រះអង្គបានឲ្យណាចាឲ្យកាក់នេះបានកាក់នេះឲ្យតល់តល់ហ្មងបាទនេះគឺកាក់នេះកាក់កាក់ព្រះអង្គឲ្យហើយបាទមុននឹងព្រះអង្គឲ្យកាក់សួរទៀតណាសួរអ៊ំថាម៉េចអាចាថាដូចថាជាងសុំថតសុំអីអញ្ចឹងណាលោកឲ្យគោទៅឲ្យថតហ្នឹងរួចតែយើងចេះតែតាមតែចេះតែអង្គុយអត់ចង់ចេញវាថាបាទរួចតែថាលោកមានសង្ឃិកាថាបាទអរគុណច្រើនអ៊ំអើពេកណាស់បាទរំភើបអត់ទេអ៊ំអ៊ំគាត់ដែរតើគាត់ចង់នៅក្បែរគាត់ទៅពេលខ្លះខ្ញុំឃើញណាគាត់ជួបហើយគាត់គាត់គេគ្រូគេគ្រូបានតែព្រះអង្គនៅវត្តចូលមកដល់ទីចាចង់និយាយថាចេះចង់និយាយថាគាត់ជ្រះថ្លាមួយព្រះអង្គពេកណាដល់ពេលគាត់ជួបព្រះអង្គម្ដងហើយអត់អស់ចិត្តចង់ជួបទៀតចង់និយាយចឹងណាម្ដងហើយម្ដងទៀតដូចនិយាយចឹងលោកយាយធ្លាប់ជួបហើយអលឺព្រះអង្គថាមានបុណ្យទានណាលោកយាយមកទៀតអញ្ចឹងបាទហ្នឹងហៅថាជ្រះថ្លាដូចតែខ្ញុំអ្នកថតព្រះអង្គទៅណាតែខ្ញុំជ្រះថ្លាដែរហើយខ្ញុំមិនអស់ចិត្តដែរព្រះអង្គពួកខ្ញុំនៅព្រះអង្គមានអារម្មណ៍មួយផ្សេងហ្មងដូចថាយើងដូចថាអារម្មណ៍ដូចថាសុបាយទោះបីជួបព្រះថ្ងៃមិនក្តីនៅតែអារម្មណ៍ចឹងឯងឃើញខ្លួនឯងនៅក្នុងទីតាប់ដែរបាទពួកឯងដល់ពេលដែលឃើញព្រះអង្គហើយអារម្មណ៍ចង់ដូចថារំភើបចង់ឃើញហើយចង់ឃើញបាទបាទហ្នឹងហើយវាអញ្ចឹងហ្នឹងហើយ
អញ្ចឹងអរគុណច្រើនអ៊ំបាទអរគុណបាទហើយជូនពរអ៊ំសុខភាពល្អណាចាបាទអរគុណច្រើនអញ្ចឹងខ្ញុំយកប៉ុណ្្នឹងទេបាទ